សូមស្វាគមន៍មកកាន់ channel យើងខ្ញុំថ្ងៃនេះនាងខ្ញុំមានអត្ថបទព័ត៌មានមួយលើកមកជម្រាបជូនប្រិយមិត្តពុកម៉ែបងប្អូនចាមុននឹងចូលដល់ព័ត៌មានសូមចុច subscribe like និង share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មាននិងចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃចាអត្ថបទនេះមានចំណងជើងថាសម្ដេចតេជោឲ្យក្រសួងមហាផ្ទៃស្វែងរកមេខ្លោងនៅក្រោយក្លឹបកំសាន្តរកឲ្យទាល់តែឃើញដើម្បីយកមកផ្ដន់ទោសចាព្រឹកថ្ងៃច័ន្ទ6កើតខែផល្គុនឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី11ខែមិនិលឆ្នាំ2019នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ប្រគល់សញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភូមិនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចសកាត់ OULES ជាង 3,000 នាក់ដែលបានបញ្ចប់ការសិក្សាដោយជោគជ័យដែលពិធីនេះធ្វើឡើងនៅមជ្ឈមណ្ឌលកោះពេជ្រនៅក្នុងឱកាសចែកសញ្ញាបត្រនោះផងដែរសម្ដេចតេជោបានលើកឡើងពីក្លឹបកំសាន្តមកនិយាយចាផងដែរដោយសម្ដេចបានហៅក្លឹបនោះថាជាកន្លែងចង្រៃដែលបានបំផ្លាញនៅសេចក្តីសុខប្រជាពលរដ្ឋហើយសេចក្តីចាហើយសម្ដេចបានបន្តទៀតថាខ្ញុំពិតជាមានការរីករាយណាស់ដែលនគរបាលរបស់យើងបានបង្ក្រាបទាន់ពេលវេលាគួរតែបង្ក្រាបឲ្យបានមុននឹងទៅទៀតប៉ុន្តែយើងទើបនឹងបង្ក្រាបបានចិត្តក្បែរសាលាស្រាប់តែមានកន្លែងគ្រឿងញៀនមិនតូចនៅកន្លែងនេះដូច្នេះគឺសង្ឃឹមថាក្រសួងមហាផ្ទៃនឹងបន្តចាត់វិធានការលើបញ្ហានេះបូកជាមួយនឹងដំណើរការរបស់តុលាការត្រូវតែមើងម៉ាត់ជាមួយនឹងការមិនវិលត្រឡប់មកវិញនៃអំពើពាលាអវាសាយសម្រាប់កន្លែងមួយនេះដែលត្រូវដាក់ទោសចាដែលត្រូវដាក់ទោសទាន់ចាសសំទោសដែលត្រូវដាក់ទោសឲ្យធ្ងន់ធ្ងរហើយស្វែងរកឲ្យដល់ទីជំរៅចាឲ្យដល់ទីជំរៅនៅមេខ្លោងអាណាមួយចាមេខ្លោងអាណាមួយនេះនៅកន្លែងណាត្រូវរកឲ្យឃើញដើម្បីជីកគល់នៃការជួញដូរគ្រឿងញៀនចាសសូមអរគុណរាល់ការតាមដានស្ដាប់